ហើយសូមអរគុណដល់ TKM Gowoori TKM Gowoori នាំចូលផលិតផលគ្រឿងសម្អាងពីប្រទេសកូរ៉េបាទសុទ្ធ 100% មានលេការពារកម្ដៅថ្ងៃហ្វមលៀងមុខមានច្រើនជំរើសច្រើនក្លិនប្រើទាំងបរិសុទ្ធនិងនារីនិងមានផលិតផលជាច្រើនមុខទៀតសូមទំនាក់ទំនងលក់ដុំបោះរាយ តាមរយៈលេខទូរស័ព្ទ0923និង0673គឺ308 227 បាទចែកចាយទូទាំង25ខេត្តក្រុងចែកចាយដោយមិនគិតលុយទេបាទសេវាដឹកជញ្ជូនបាទមិនគិតលុយទេដល់ទីកន្លែង 25ខេត្តក្រុងបាទ